្ញុំសូមបញ្ជាក់ជូនថាខ្ញុំបាទគង់បូរាអតីតជាអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិខ្ញុំបាទជាសាក្សីបានទៅចូលរួមនៅក្នុងកិច្ចប្រជុំពិភាក្សាស្ដីពីកិច្ចសហប្រតិបត្តិការតំបន់ព្រៃកោនអភិវឌ្ឍ CLV នៅប្រទេសឡាវជាមួយនឹងសម្ដេចហ៊ុនណេងបាទខ្ញុំបាទជាតំណាងបកប្រឆាំងតែមួយរូបគត់ដែលខ្ញុំបានទៅដល់នឹងជជែកការងាររយៈជ្រៅហើយបានស្ដាប់ដោយយកចិត្តទុកដាក់អំពីកិច្ចសហប្រតិបត្តិការដែលដាក់ខេត្ត4ទៅខាងតំបន់អភិវឌ្ឍដែលមានកម្ពុជាវៀតណាមឡាវនោះឃើញថាខ្ញុំជាតំណាងបកប្រឆាំងនោះគឺខ្ញុំប្រយ័ត្នប្រយែងបំផុតព្រោះខ្លាចត្រូវមានការស្ដីបន្ទោសអីពីថ្នាក់ដឹកនាំអតីតគណៈបកសង្គ្រោះជាតិកាលនោះបាទអញ្ចឹងទេខ្ញុំសូមបញ្ជាក់ថាតំបន់អភិវឌ្ឍក្នុងកិច្ចសហប្រតិបត្តិការត្រីកោន CLV នេះគឺมันមានការកាត់ខែតណាមួយទៅខាងភាគីណាមួយទេជាពិសេសទៅខាងភាគីវៀតណាមអីគឺថាมันដូចនឹងការធ្វើឲ្យមានភាពចលាចលតាមសារព័ត៌មានដូចមេដឹកនាំគណៈបកប្រឆាំងជាពិសេសមេដឹកនាំឧទាមក្រៅប្រទេសដែលមានអេសមសំរាស៊ីដែលជាមេដឹកនាំបតជាតិ3ចំនួននោះដែលតែងតែរវើរវាយចេះតែបង្កឲ្យអ្នកគ្រប់គ្រងធ្វើការទៀមទីឬក៏ធ្វើការជួយបន្តដែលជាតង្វើហៅថាតង្វើដែលខ្លួនគិតថាអង្គតែឈ្នះរាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិជនជាពិសេសចង់ឈ្នះលើតែបុគ្គលសម្ដេចឈ្នះលើតែបុគ្គលគ្រួសារសម្ដេចតេជោហ៊ុនសែនមិនខុសពីជនរួមជាតិធ្លាប់លើនៅភាសារបស់អតីតមេដឹកនាំលោកសំរងស៊ីអតីតគណៈបព្វឆាំងនៅតែមានគំនុំផ្ទាល់ខ្លួនមានឯកអត់អាញ់ដូច្នេះហើយរយៈប្រហែលថ្ងៃកន្លងមកនេះខ្ញុំឃើញថាមានការបំពុលនៅព័ត៌មាន CLV ដែលជាគម្រោងដែលមានការចូលរួមនិងជជែកយ៉ាងម៉ត់ចត់លើគម្រោង CLV នេះហើយខ្ញុំដែលជាអ្នកចូលរួមដោយផ្ទាល់ជាសាក្សីរស់ដោយបងខាងសារព័ត៌មានបានលើកឡើងនោះគឺថាខ្ញុំជឿជាក់លើរាជរដ្ឋាភិបាលកម្ពុជាហើយខ្ញុំគ្រប់គ្រងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោនអភិវឌ្ឍ CLV នេះ
ជាជាកិច្ចសហប្រតិបត្តិការនិងជាការអភិវឌ្ឍមិនមានការកាត់ខែតទៅខាងភាគីណាមួយឡើយបាទ